the beat, boy. ទៅណាទៀតអត់ដឹងច្បាស់ដល់នេះខ្ញុំមើលទស្សនាខ្ញុំមើលទៅដល់ទីតាំងហើយខ្ញុំនឹងប្រាប់អ្នកនេះតទៀតបាទជាក់មែនវ៉ាដល់កន្លះសាយមានវាវិញមកដល់ភ្ជុំនេះមែនមនុស្សច្រើនបាទអត់ឡើយផ្ទះនៅគេលើយើងមើលទេសភាពបន្តទៀតណានេះមើលទីផ្ទះណាស្អាតស្អាតនឹងប្រឌិតយករូបភាពដើម្បីឲ្យអ្នកនេះបានមើលផងដែរនេះនេះរូបទីឋានចំការកាហ្វេអ្នកនេះវ៉ាវអូឡានច្រើនណាស់ទៅយកអើយប្រាប់ដែរគួរចូលអត់ទេឥឡូវនេះរំខានពីកាហ្វេឥឡូវយើងបានមកដល់ហើយនេះกันมันยัง
មហ្នឹងផ្ទះគេនៅវាចាថាទៅមកអពុទ្ធទៅណាបាទហេបងលុយទៅលុយពេកគេណទៅលុយពេកពេកគេណLook at this dude. Wait till you see the... No, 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 no. I feel good.
ឥឡូវយើងមកដល់ហើយគេហាសមុទ្រឈើអានេះណាស្អាតអរណាស់នេះមកដល់ហើយមិនកាយិតមើលឃើញគេថតជាងអាគេអាចថតតែហ្នឹងគេយកគេក្លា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 ចែកឃើញអ្ហ៎គេក្លាគេក្លាឆ្លោះយត់យត់មើលកៅយត់មើលស្អាតទេណាមើលឃើញជិបអូនមើលមួយថ្ងៃអីមើលឃើញស្អាតមួយទឹកអូនមើលឃើញគេមើលមួយថ្ងៃអីមើលឃើញស្អាតមួយទឹកអូខេអ្នកនរគ្នាវីដេអូទី2របស់ផងយើងត្រូវបានបញ្ចប់ត្រឹមនេះហើយហើយនឹងហើយយើងនឹងមានវីដេអូទី3យើងនឹងទៅដើរលេងទឹកជ្រោះប៊ូស្រាផងដែរអ្នកនរគ្នាកុំភ្លេចរង់ចាំទស្សនាផងដែរហើយក៏អរគុណសម្រាប់ការចំណាយពេលដ៏មានតម្លៃរបស់អ្នកនរគ្នាផងដែរបាយផងទីនពបាយបាយ